ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាខេមរៈសេរីមុនលេងស្ទីលបង្ហាញរៀងលើឆាកជាមួយនឹងគ្រឿងមាសឡើងចាំងភ្នែកចាសចាំមុននឹងចូលដល់ខ្លឹមសារនៃព័ត៌មាននេះចាសសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីជារៀងរាល់ថ្ងៃចាសភ្នំពេញតារាចម្រៀងលោកខេមរៈសេរីមុនបច្ចុប្បន្ននេះកាន់តែមានសន្ទុះខ្លាំងនៅក្នុងការគាំទ្រព្រោះលោកតែងបង្ហាញនៅអ្វីដែលប្លែកប្លែកជានិច្ចរាល់ពេលដែលឡើងសម្ដែងម្ដងម្ដងស្របពេលដែលរាល់បទចម្រៀងថ្មីថ្មីរបស់លោកទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងជាក់ស្ដែងការពីពេលថ្មីថ្មីនេះដែរតារាប្រុសកូន3រូបនេះបានធ្វើការឡើងឆាកច្រៀងជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងប្លែកភ្នែកយ៉ាងខ្លាំងស្របពេលដែលរូបរាងរបស់លោកកាន់តែសង្ហាសាច់ដុំធំធំក្រោយហាត់ប្រាណអស់ពេលជាច្រើនខែមុននេះអ្វីដែលកាន់តែចាប់អារម្មណ៍ជាងនេះនោះគឺតារារូបនេះបានធ្វើការលំអខ្លួនឲ្យមើលទៅកាន់តែសង្ហាជាមួយនឹងគ្រឿងអលង្ការមាសទាំងឈុតពាក់រួមច្រៀងលើឆាកពោពេញដោយស្នាមញញឹមតែម្ដងទន្ទឹមនឹងការតែងខ្លួនកាន់តែប្លែករបស់លោកបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងដែលទោះបីជាវ័យកាន់តែច្រើនតែការតែងខ្លួនក៏ដូចជាភាពតាក់ទាញនៅក្នុងវិស័យសិល្បៈនៅតែល្អគួរឲ្យសរសើរចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្្នឹងចាសូមអរគុណសូមជម្រាបលា